រទស្សនិកជនជាទីគោរពសូមបន្តមកតាមដានជាមួយនឹងព័ត៌មានថ្មីជាបន្តដែលយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនគឺ Huawei បានប្រកាសដឹងថានៅក្នុងឆ្នាំ2020ខ្លួនទទួលបានប្រាក់ចំណូលនិងចំណេញតិចតួចបើទោះបីជាមានការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកក្តីនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នាពេលថ្មីនេះក្រុមហ៊ុនបច្ចេកវិទ្យាយក្សចិន Huawei Technologies បានប្រកាសឲ្យដឹងថានៅក្នុងឆ្នាំ2020ខ្លួនទទួលបានប្រាក់ចំណូលនិងចំណេញតិចតួចបើទោះបីជាមានការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកក្តីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2021ក្រុមហ៊ុនយក្សចិនមួយនេះត្រូវបានប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ដាក់ចូលក្នុងបញ្ជីខ្មៅនៃក្រុមហ៊ុនចិនដោយបានហាមឃាត់ការលក់ឧបករណ៍ទូរគមនាគមន៍និងបច្ចេកវិទ្យា 5G កាលពីឆ្នាំ2019ហើយឥទ្ធិពលនេះក៏បានជះរហូតមកដល់ឆ្នាំ2020ក្រុមហ៊ុន Huawei មិនទាន់បានប្រកាសឲ្យដឹងជាផ្លូវការអំពីរបាយការណ៍ហិរញ្ញវត្ថុឡើងដោយរំពឹងថានឹងបង្ហាញនៅក្នុងខែមីនាខាងមុខគិតមកដល់ពេលនេះ Huawei បានដំឡើងស្ថានីយ៍ 5G ចំនួន 50,000 កន្លែងនៅក្នុងប្រទេសឥណ្ឌូនេស៊ីនិងក្រុងបង្កើតក្នុងតំបន់ Ghana ខណៈដែលគិតមកដល់ពេលនេះ Huawei ចំណាយ40,000,000 ដុល្លារអាមេរិកដើម្បីបង្កើតបច្ចេកវិទ្យា 5G គូបញ្ជាក់ផងដែរថាថ្មីៗនេះលោក Ren Zhengfei បេតាស្ថាបនិក Huawei បានបង្ហាញក្តីរំពឹងជាថ្មីទៅលើលោកប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកក្រែងអាចបន្ថយស្ថានភាពឲ្យប្រសើរឡើងវិញរបស់ចិននិងអាមេរិកជាពិសេសគឺក្រុមហ៊ុនចិនតែម្ដង